អ្នកភូមិភ័យបាក់សក់ពេលធ្វើដំណើរតាមផ្លូវប្រទះឃើញក្របមានផុសចេញពីដីអ្នកដំណើរម្នាក់បានប្រទះឃើញក្របមានមួយក្របផុសអណ្ដែតចេញពីក្នុងដីនៅពេលគាត់ធ្វើដំណើរតាមផ្លូវតូចមួយនៅក្នុងព្រៃបោះកាលពីវេលាម៉ោង 9:30 នាទីព្រឹកថ្ងៃទី25ខែឧសភាស្ថិតក្នុងភូមិកញ្ច្រាំងឃុំសុងស្រុកសំឡូតដែលជាតំបន់សមរភូមិក្តៅដែលនៅសេសសល់កាកសំណល់ដែលនៅសេសសល់កាកសំណល់សង្គ្រាមពាសពេញក្នុងដីនៅឡើយសេចក្តីរាយការណ៍របស់សមត្ថកិច្ចបានឲ្យដឹងថាក្របមាននោះត្រូវបានអ្នកដំណើរប្រទះឃើញវាផុសចេញពីក្នុងដីនៅលើដងផ្លូវតូចមួយនៅក្នុងព្រៃបោះផ្លូវចំការហើយគាត់ក៏បានរាយការណ៍ប្រាប់សមត្ថកិច្ចភ្លាមៗដែរសមត្ថកិច្ចបានឲ្យដឹងថាក្របមាននោះជាប្រភេទមានធុន M79 មានផ្កាចាន់វានៅមានគុណភាពល្អហើយត្រូវបានគេប្រទះឃើញនៅចំកណ្ដាលផ្លូវតែម្ដងទំនងក្របនេះផុសអណ្ដែតឡើងដោយសារតែទឹកភ្លៀងហូរច្រោះដាច់ដីទើបចេញក្របមានតែម្ដងសមត្ថកិច្ចនិយាយថាចំណុចដែលអ្នកភូមិប្រទះឃើញក្របមាននោះជាដងផ្លូវដែលអ្នកភូមិឬអ្នកដំណើរនានាធ្វើដំណើរឆ្លងកាត់យ៉ាងមមាញឹកទៅចំការតែមិនធ្លាប់ឃើញក្របយុទ្ធភណ្ឌបែបនេះសោះមកដល់ពេលនេះក្រោយមានភ្លៀងធ្លាក់ជោគជាំប៉ុន្មានមេស្រាប់តែចេញក្របមានលើគុកចំកណ្ដាលផ្លូវតែម្ដងធ្វើឲ្យអ្នកដំណើរខ្លាចរអាលែងចង់ហ៊ានធ្វើដំណើរលើដងផ្លូវនោះទៀតប៉ុន្តែយ៉ាងណាសមត្ថកិច្ចនិងមន្ត្រីមូលដ្ឋានបានរាយការណ៍ទៅកាន់អង្គភាពកម្ចាត់មីនដើម្បីជួយអន្តរាគមន៍ចុះពិនិត្យនៅតំបន់នោះហើយវ៉ាហ្វា178វេទិកាកំសាន្តដ៏បំផុតប្រចាំតំបន់អាស៊ីមានហ្គេមជាង500ជម្រើសផ្សេងគ្នាក្នុងកិច្ចនៃតែមួយក្រុមតែមួយដុល្លារប៉ុណ្ណោះកំសាន្តបាន24ម៉ោងគ្រប់ពេលវេលាគ្រប់ទីកន្លែងប្រាក់រង្វាន់ប្រចាំថ្ងៃដល់688ដុល្លារបើសងវិញប្រចាំថ្ងៃគ្មានដែនកំណត់ 0.5% ទទួលបានបន្ទុកដូររង្វាន់ជាច្រើនសិទ្ធិផងអ្វីទាំងនេះបាជូន Wafa 178ប៉ុណ្ណោះ Wafa 178